ប្រជាជនសង្កាត់ប៉ៃលិននិងទូឡាវៀបដញ្ញាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីរក្សាសុខសន្តិភាពនិងបន្តការអភិវឌ្ឍនៅមូលដ្ឋានបន្ថែមទៀតថ្ងៃទី28ខែឧសភាឆ្នាំ2022ប្រជាពលរដ្ឋនៅក្នុងសង្កាត់ប៉ៃលិននិងសង្កាត់ទូឡាវៀបដញ្ញាបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីថែរក្សាសុខសន្តិភាពនិងបន្តការអភិវឌ្ឍនៅមូលដ្ឋានបន្ថែមទៀតក្នុងឱកាសដែលលោកជំទាវបានស្រីមុំប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនអញ្ជើញចុះជួបសំណេះសំណាលសួរសុខទុក្ខនិងផ្សព្វផ្សាយពីគោលនយោបាយរបស់គណៈបកនៅភូមិប៉ាហិជើងភូមិប៉ាហិត្បូងសង្កាត់ប៉ៃលិននិងភូមិអូតពុកក្រោមភូមិអូពឺតភូមិវាលវងភូមិថ្មីសង្កាត់ទូលវៀក្រុងប៉ៃលិនខេត្តប៉ៃលិនដែលជាថ្ងៃទី8នៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022លោកជំទាវបានស្រីមុំប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តប៉ៃលិនបានមានប្រសាសន៍លើកឡើងថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកមួយដែលបានរួមសុខរួមទុក្ខជាមួយនឹងបងប្អូនប្រជាពលរដ្ឋអស់រយៈពេលជាង40ឆ្នាំគណៈបកប្រជាជនកម្ពុជាបានលះបង់និងប្រឹងប្រែងគ្រប់បែបយ៉ាងដើម្បីប្រជាពលរដ្ឋកម្ពុជានិងបានកសាងអភិវឌ្ឍប្រទេសជាតិកាន់តែរីកចម្រើនទ្វេឡើងបន្ទាប់ពីបានរំដោះប្រជាពលរដ្ឋពីការកាប់សម្លាប់របស់របបខ្មែរក្រហមពលយើងបានផ្លាស់ប្ដូរពីប្រទេសដែលក្រីក្រមកជាប្រទេសដែលមានការអភិវឌ្ឍរីកចម្រើននិងប្រកាន់យករបបប្រជាធិបតេយ្យលោកជំទាវប្រធានបានមានប្រសាសន៍បន្តថាដើម្បីពង្រឹងពង្រីកសមត្ថភាពគ្រប់ផ្នែកគ្រប់វិស័យនៅឃុំសង្កាត់រយៈពេល5ឆ្នាំបន្តទៀតគណៈបកប្រជាជនកម្ពុជាក៏បានដាក់ចេញនូវគោលនយោបាយអភិវឌ្ឍឃុំសង្កាត់ឆ្នាំ2022ដល់ឆ្នាំ2027ដោយផ្ដល់ឲ្យក្រុមប្រឹក្សាឃុំសង្កាត់មានមុខងារនិងការទទួលខុសត្រូវច្បាស់លាស់លើការដឹកនាំគ្រប់គ្រងចាត់ចែងការងាររដ្ឋបាលសន្តិសុខសណ្ដាប់ធ្នាប់ធនធានហិរញ្ញវត្ថុទ្រព្យសម្បត្តិបុគ្គលិកនិងការផ្ដល់សេវាសាធារណៈចាំបាច់និងជាមូលដ្ឋាននានាព្រមទាំងការអភិវឌ្ឍសេដ្ឋកិច្ចមូលដ្ឋានក្នុងដែនសមត្ថកិច្ចរបស់ខ្លួនស្របតាមច្បាប់កំណត់ហើយបន្តការផ្ទេរធនធានបន្ថែម 1% ជូនដល់រដ្ឋបាលឃុំសង្កាត់និងបង្កើនការចែករំលែកចំណូលសារពើពន្ធរដ្ឋបាលរាជធានីខេត្ត 6% ជូនដល់រដ្ឋបាលឃុំសង្កាត់ចាប់ពីឆ្នាំ2024តទៅដែលជាការឆ្លើយតបទៅនឹងបំណងប្រាថ្នារបស់ប្រជាជននៅគ្រប់មូលដ្ឋានលោកជំទាវបានស្រីមុំឲ្យមានប្រសាសន៍បញ្ជាក់បន្ថែមថាជាការពិតណាស់ក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដ៏ឆ្លៀសវៃពេញមួយអាណត្តិកន្លងទៅនេះបកទាំងមូលរាជរដ្ឋាភិបាលអាញាធិបតេយ្យសមាជិកសមាជិកាគណៈបកគ្រប់លំដាប់ថ្នាក់បានអនុវត្តគោលនយោបាយអភិវឌ្ឍឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017ដល់ឆ្នាំ2022ធ្វើឲ្យមានការរីកចម្រើនយ៉ាងខ្លាំងដោយឃុំសង្កាត់នីមួយៗសុទ្ធតែមានការអភិវឌ្ឍសុខភាពរឹងមាំប្រជាជនកាន់តែមានជីវភាពប្រសើរឡើងហើយបានរស់នៅប្រកបដោយសុភមង្គលក្រោមម្លប់នៃសន្តិភាពនៅក្នុងឱកាសនោះផងដែរលោកជំទាវបានស្រីមុំនិងក្រុមការងារក៏បានបង្រៀនសមាជិកសមាជិកាអំពីការគូសញ្ញាឆ្នោតដែលត្រឹមត្រូវដែលមានរូបទេវតាបាច់ផ្កាជាសម្គាល់ដើម្បីបានបញ្ចេញនូវឆន្ទៈក្នុងការគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាឲ្យទទួលជ័យជំនះរាល់ការបោះឆ្នោតគ្រប់អាណត្តិ